សេចក្តីជំនឿទីមេត្រីនៅក្រៅប្រទេសរុស្ស៊ីបានបើកការវិបរាហារទៅលើប្រទេសអ៊ុយក្រែនប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានចោទជាគាំទ្រទៅកាន់មាជិកនាំទាំង27ប្រទេសរបស់ NATO ថាតើអ៊ុយក្រែននឹងចូលជាសមាជិក NATO ដែរឬទេប៉ុន្តែដោយសារតែភៀបហ َيْ ខ្លាច มันមានមេដឹកនាំនៃបੰដាប្រទេស NATO ណាមួយឆ្លើយតបជាមួយនឹង Ukraine នោះឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Indian New ដែលបានចេញផ្សាយនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2022 ទូទាំងជាបណ្ដាប្រទេសអឺរ៉ុបបានប្រកាសដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីជុំវិញប្រតិបត្តិការយោធាមកលើប្រទេសអ៊ុយក្រែនក្តីក៏ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅតែចោទសួរអំពីភាពស្ងប់ស្ងាត់នៃបណ្ដាមេដឹកនាំអឺរ៉ុបអំពីសមាជិកភាពរបស់អ៊ុយក្រែននៅក្នុងអង្គការ NATO នេះបាទតាមការជិញផ្សាយដាសា Podomin India Today នេះរុស្ស៊ីថ្ងៃសុក្រទី25ខែកុម្ភៈឆ្នាំ2022ប្រធានាធិបតីអ៊ុយក្រែនបានថ្លែងនៅថ្ងៃសុក្រសប្តាហ៍នេះថាថ្ងៃនេះខ្ញុំបាន បន្តកាន់មេដឹកនាំទាំង27រូបរបស់រដ្ឋបាល់អ៊ុយក្រែននឹងក្លាយជាសមាជិកណាតូដែរឬទេខ្ញុំបានសួរដោយផ្ទាល់ គ្រប់គ្នាភ័យខ្លាចមិនបានឆ្លើយតបនោះឡើយគោបិញចិត្តថាផែនការដាក់បញ្ចុះអ៊ុយក្រែនជាសមាជិកអង្គការ NATO ចាប់តាំងពីឆ្នាំ2008នេះហើយគឺជាដើមចោម្នោមឲ្យសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែនផ្ទុះឡើងគឺចាប់តាំងពីការបាត់បង់ទឹកដីក្រីមៀនិងការកើតមានដំបង់បដិឃ្លួនភៀកខាងកើតកាលពីឆ្នាំ2014ព្រមទាំងការបញ្ជូនទ័ពយោធាប្រតិអ៊ុយក្រែនត្រង់ព្រីធំនៅពេលនេះយ៉ាងណាក៏ដោយអង្គការ NATO ដែលមានសមាជិកសរុប30ប្រទេសបានប្រកាសរួចហើយថាខ្លួន នឹងមិនចូលរួមជួយអ៊ុយក្រែនដោយផ្ទាល់នោះឡើយបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ